លបងប្អូនតើមើលសំណងទៀតហើយសឹងចូលមិនអស់ហើយថាអស់ហើយក្នុងនោះវាមានតែប្រាប់អត់ជឿហ្មងដល់ហើយខ្ញុំ4នេះមកអស់ហើយកន្លែងទៅរកអីទៀតកូននឹងវាទៅហើយអត់អស់ចិត្តមែនកូនថាអស់អស់ហើយនេះអូគេដឹងកូនគេប្រាំហ៎គេធ្លាប់កូនគេប្រាំឥឡូវគេបាត់មួយគេអស់ចិត្តទៅណែគេទៅរកទៀតឯអញនៅមួយទៀតណាមែននៅតែប៉ុណ្ណឹងឯងណោះញ៉ល់ឯងតែអញឈ្នល់វាបាត់មួយទៅណាវាបាត់មួយទៀតទៅណាហឹមឈ្នល់ដល់ហើយអឺគេទៅឈ្នល់អញគួយចិត្តគេថាវាទៅណាមែនហ៎អងឯងនឹងអត់ដឹងថាកូននឹងវាទៅឯងហ៎អត់ដឹងឯងហឹមអត់ដឹងឯងកូនអូមិនខំកេះចាំមកកូនណាគេតែឡើងទៅអង្គុយលើនោះអាចមើលរកកូនរបស់លោកកូន5នេះឃើញតែ4អត់អស់ចិត្តមកកូនមក